ដូចជាពិបាកចិត្តដល់ហើយកូន ម៉ែម៉ែឯងពិបាកចិត្តអីអ្នកដែលពិបាកចិត្តហ្នឹងគឺកូនណានេះរឿងថ្មីនេះនេះនេះ រឿងកូនឯងពិបាកហ្នឹងមិនឲ្យម៉ែពិបាកដែរទេអី ម៉ែរឿងនេះគេត្រូវការក្មេងម្នាក់សុភាពរៀបសារហើយក្នុងសាច់រឿងហ្នឹងកូនតល់ត្មេះត្រង់ថារកតួអត់ទាន់បានទៀតប៉ុន្តែខ្ញុំគិតថានេះម៉ែ អេកូនឯងគិតយ៉ាងម៉េច NB ប្អូនខ្ញុំគិតថាត្រេមុខវាអីខ្ញុំមើលទៅរៀងរើវាខ្ញុំគិតថាអាចសម្ដែងបាន អូយម៉ែមើលទៅវាហ្នឹងដូចគ្មានអារម្មណ៍សិល្បៈគ្មានដឹងសិល្បៈអីតិចទេកូនទៅមួយទៅដឹងកូនឯងហ្នឹងកូនឯងជួយបង្ហាត់បង្រៀនប្អូនថែមទៅទៀតប្រហែលជាអាចម៉ាក់ម៉ាក់ជឿថាអាច តែពិបាកមែនតើម៉ែព្រោះកន្លងមកវាខ្ញុំមើលទៅវាដូចវាអត់ចូលចិត្តសិល្បៈអីសោះហ្មងណា ម៉ែកូនឯងប៉ុណ្ណឹងម៉ែនេះវាពិបាកចង់អាយ៉ាស់ទ្រូងគេមកហាត់រៀនពេញផ្ទះហើយម៉ែជាអាកូនផាឯងហ្នឹងគឺអត់ចេះអត់មានដងឯសិល្បៈតាមតិចគឺគ្មានដែរ គេ ម៉ាក់កូនមកវិសាលាវិញហើយម៉ាក់បងខ្ញុំមកវិសាលាវិញហើយ ចេញដើមមកដល់កូន អង្គុយអង្គុយណាមកអង្គុយណាណែណា បាទមានកាយបង អើនិយាយចឹងបងសួរមិនឲ្យកាយរៀនសូត្រ អត់អីទេបង ណែបងហាមកិច្ចសាលា បាទ ពិសេសបំផុតគឺគ្រឿងញៀនមែនទេ បាទបងបាទ ហ្នឹងហើយអឺ ជួយម៉ាក់បន្តិចឯងកូនម៉ាក់មិនដឹងថាទៅរយណាណីទេណែឥឡូវហ្នឹង ជួយគេម៉ាក់ អឺ ចេះណាបងមានរឿងថ្មីនេះប៉ុន្តែបងខ្វះតួក្មេងប្រុសអាយុនិងកម្ពស់ឬក៏អីហ្នឹងគឺប្រហាក់ប្រហែលប្អូនផងហ្មង ចប់ហើយបងអើយខ្ញុំមកចេះសំដែងទៅ ណែអាប្អូនជួយបងតិចទៅណាពួកអីបងរកអត់បានទេក្មេងប្រហាក់ប្រហែលខ្លួនឯងនឹងអត់បានហ្មងណាបើបងរកបានណាក៏បងអត់ពឹងប្អូនឯងដែរណាជួយបងតិចទៅណា កូនឯងដឹងឯងមួយរឿងមួយរឿងណាត្រូវចំណាយទឹកប្រាក់អស់ច្រើនណាហួចបើសិនជាកូនឯងមិនជួយម៉ែហើយនឹងបងកូនឯងនឹងងាប់ហើយម៉ែនឹងគិតយ៉ាងម៉េចកូនទៅដូចចាត់ទុកនេះជាម៉ាក់អង្វរទៅណាកូនណា តែចឹងខ្ញុំជួយមួយរឿងអញ្ចឹង អូមែនទេបងអូនឯងជួយបងណាហើយកុំភ្លេចប៉ុន្តែអញ្ចេះអូនអើយពួកអីគេទៀមទាឲ្យអូនឯងសក់វែងពេកឲ្យកាត់សក់ឲ្យខ្លីអីចឹងណា កាត់សក់ស្រឡាញ់សក់ស្មៅជីវិតណាបងឲ្យកាត់សក់ ណែកូនណែជឿម៉ែអាសក់ហ្នឹងវាដោះក្រោយទេកូនឯងកាត់ទៅប្រហែលជាមួយខែពីរហ្នឹងវាវែងមកវិញហើយកូនសំខាន់ណាស់ឲ្យតែកូនឯងល្បីណែណែមុខមាត់គ្រួសារយើងក៏ទៅតាមហ្នឹង ជួយជួយជួយបងសិនជួយជួយបាន កាត់សក់សិនទៅវាដោះឲ្យថ្ងៃក្រោយទៀតណាជួយបងម្ដងទៅណា អូយអូយអត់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 កាត់អត់កាត់ស្រឡាញ់សក់ស្មៅជីវិតបងអត់កើតរត់តួថ្មីបង ងាយម៉ែឃើញអត់ អឺម៉ែថាយ ដូចខ្ញុំគិតអញ្ចឹងមិនងាយទេចេះទៅឥឡូវមានតែទៅឆែកមើលតួដែលមាននៅក្នុងតារាងហ្នឹងទៅគីឡូអាចយកមកសម្ដែងបាន តោះអញ្ចឹងអញ្ចឹងកូន ម៉ែការសប្បាយអត់ សប្បាយតើបងចង់ទៅញ៉ាំអីទៀតណានេះ អញ្ចឹង ចា នេះនេះចង់ទៅញ៉ាំអីនៅគ្រឿងសមុទ្រនៅមាត់ទន្លេអី មានអីបងល្អតាទៅញ៉ាំអី ហ្នឹងហើយ អេប៊ី អូ អូជួប សួរបង ចា បាទ អីបាក់លើកដៃលើកជើងស្អីគេនេះសើពូម៉ាឯងសោះហ្នឹង ហ៊ានសម្ដែងហ្នឹង អីមិនគិតគ្នារឿងអីហ្នឹង អូហើយទៅញ៉ាំអីហ៎បង បងទៅញ៉ាំអី អូអញ្ចឹងខ្ញុំអត់ទាន់ញ៉ាំអីដែរ អីមកពីណាហ្នឹងមានសភៅមានអីហ្នឹង អឺអ្នកសិក្សាឃើញអត់ណាមិនដឹង សាថ្ងៃមុនឃើញជាងក្រៅខេ មានណា អើយអត់សប្បាយចិត្តសោះមួយរយៈនេះ អីមិនអី MB ផលិតកម្មមួយម៉ែគ្នាហ្នឹងឥឡូវធ្លាក់ចុះហើយផ្ទះឯងផ្ទះធំឥឡូវសល់ផ្ទះទូចអត់ដឹងថារកការងារជួយគាត់ទេនេះឯងចង់រកការងារអីមួយដើម្បីជួយគាត់វិញប៉ុន្តែទៅប្រឡងចម្រៀងធ្លាក់ដាក់ពាក្យប្រឡងអីក៏ធ្លាក់គេអត់យកជាប់អត់ជាប់សោះ វិញជាងបត់អីកាលនោះបានធ្លាក់ ជាងបត់សម័យដែរហ្នឹងបត់ សង្ស័យតែផ្លិចអីមួយបានធ្លាក់ ហ៎ សង្ស័យតែផ្លិចអីមួយបានធ្លាក់មែនទេ អត់ដឹងដែរគ្នាជាងគាត់បើដែរតែអត់ដឹងមិនហើយ ឥឡូវយើងគិតសឹមកុំពិបាកចិត្តពេកពូម៉ា ហ្នឹងហើយតែអត់អីមានមិត្តភក្តិអស់គ្នាបានជួយលើកទឹកចិត្តដែរហ្នឹងហើយ ក្មេងៗនេះបងសុំចែកកត្តបានមួយ អូនេះកត្តបាន កត្តបានផ្សព្វផ្សាយការប្រឡង ឃើញកត្តបានឃើញកត្តបានរៀងមកលេចង់ អូ NB នេះ នេះមើលមួយម្នាក់ចាប់អារម្មណ៍អាចទៅប្រឡងបាននៅស្ថានីយ៍ទទួល CTN យើងហ្នឹង អរគុណបងអូ នេះរូបរាងសង្ហាសង្ហាស្អាតស្អាតចឹង មើលធ្លាក់ញឹកយកហ៊ានខ្លាច NB ល្អតានេះ NB អញទៅសាកតិចឯងមិនដែរ អូយឌីទុកចិត្តទេធ្លាក់ច្រើនទេ ធ្លាក់អីឥឡូវយើងសាកមើលនេះដូចគួរចាប់អារម្មណ៍ច្រើនណា តនឱកាសមានណា យកងាប់ហើយឱកាសមានហើយ តែមានសមត្ថភាពអីនាំវាទៅ រៀងរៀងមែនបង ឱកាសមកដល់ហើយគួរតែឈោងចាប់ទៅយល់ទេ រូបរាងប៉ុណ្្នឹងដែរខ្លាចអីងាប់ហើយឲ្យតែមានសមត្ថភាពទៅបញ្ចេញគេទៅឥឡូវបងប្រញាប់ទៅចែកគេទៀតបងទៅណា អរគុណបងអរគុណបង គេគេទៅ MB គ្នាថាឯងឱកាសមកដល់ហើយគួរតែចាប់យក ល្អតា តែគ្នាដូចជាមិនទុកចិត្ត តោះកុំបាច់មិនទុកចិត្តអីបើមិនសាកហងមិនដឹងមក តោះតើសាកបាត់ដឹងយល់អត់ ទៅទាំងមក អូទៅទៅចឹងអូយខ្ញុំអើយដឹងពេលណាទៅមិនមានការងារដូចគេគេចុះលេខ3លេខ4គេមានការងារធ្វើចំណែកខ្ញុំចុះលេខ2ដេកផ្ទះស្អាតហើយគ្រឿងកាលណាបានគេហៅថតគេអីដើម្បីជួយលុយ អូយ NB មកយាយនេះ មិនមិត្តភក្តិគ្នា មិនចេះឃើញមុខស្ងួតរហូតនេះពូម៉ា បងស្ងួតមិនឯងចុះលេខ3ឯងចុះលេខ2មានការងារធ្វើឯងវិញដេកផ្ទះហ្នឹង អូគ្នានេះពីនេះអន្ទូចនេះងាប់ហើយថតរឿងបានច្រើនណាស់ហើយចុះឯងមិនអី គ្នាគ្នាអូយគ្នាថតតាមទូរស័ព្ទដាក់ទូរស័ព្ទខ្លួនឯងហ្នឹង អាអីដែលគ្នាទេមកឯងហ្នឹងឯងថារវល់ថតរវល់ថតថតដាក់ទូរស័ព្ទពេកចឹងងាប់ ឯងឯងខ្មាស់គេហើយអត់ដឹងនិយាយថាម៉េចរវល់ថតដែរតែថតរូបខ្លួនឯងហ្នឹង selfie selfie ចឹង គ្នាស្មានឯងរវល់ថតរឿងគ្នាថាអត់ហ៊ានខលមករំខាន ឆ្ងល់ ឥឡូវនឹងគិតមិនចុះ ខ្ញុំមិនដឹងដែរឃើញអត់មានផលិតកម្មណាក៏ដូចជាម្ចាស់ផលិតកម្មណាហៅថតផងឃើញពួកឯងមានការងារធ្វើឯងចំណែនដែរប៉ុន្តែធ្វើម៉េចមិត្តភក្តិខ្ញុំទៅសប្បាយចិត្តមួយគ្នា អញ្ចឹងណាមិត្តភក្តិកាលណាតែយើងមានការព្យាយាមគង់បានសម្រេចទេកុំអស់សង្ឃឹម ចឹង NB ឯងត្រូវតស៊ូតិចទៀត ឥឡូវចេះទៅញ៉ាំអីមួយគ្នាទៅទាំង3នាក់ហ្មងទៅកុំឯងធ្វើចិត្តឲ្យសប្បាយសប្បាយយល់ទេរូបរាងប៉ុណ្្នឹងដែរកុំអស់សង្ឃឹម តែគ្នាទៅមិនទេបើអត់មានគេតាក់ទងគ្នាអត់សូវសប្បាយចិត្តហ្មង អម៉ាក់ជួយតាមគ្នាតោះទៅញ៉ាំអីសិន ទៅញ៉ាំអីសិនណានិយាយគ្នា អូតោះចឹងទៅកន្លែងចាស់ មក អេ សាណា ចាបង ចាឥឡូវហ្នឹងណាកម្មវិធីយើងហ្នឹងកាន់តែល្បីល្បាញណា ចា យុវវ័យគាត់ថាតាមផ្ទះឆែកបើកមើលគាត់ថាគ្រប់ទាំងអស់ ចាមិត្តភក្តិខ្ញុំអីទៅសើកម្មវិធីយើងណាបង សាណាឯងគាត់ចេញមកភ្លាមហូចេញមកគឺថាល្អមែនតែន ចា ហើយ នឹងគុំមកបានបងទេបានជួយណែនាំខ្ញុំកុំអីក៏មិនមានថ្ងៃនឹងដែរ ត្រូវហើយសាណាប៉ុន្តែអ្វីក៏ដោយគឺត្រូវតែប្រឹងប្រែងដោយខ្លួនឯងដែរហើយមានការរួមផ្សំប៉ុន្តែចេះបងសេដ្ឋាថ្ងៃនេះយូរម៉េចអត់ទាន់ឃើញមកដល់ ហ្នឹងហើយបងចិត្តដល់កម្មវិធីយើងហើយនេះមើលអូគៀកមកមែនតើនេះ អូទូរស័ព្ទរ នៅសល់តែប្រហែលនាទីទៀត និយាយដើមទាំងហើមដល់មកនេះបងសេដ្ឋាទេមកតើ អូ អាឡូអាឡូបងចិត្តដល់ម៉ោងហើយហាថាម៉េចបងចឹងបងអត់បានអញ្ជើញមកហ៎បងអត់ស្រួលខ្លួនបាទបាទអញ្ចឹងបងបាទបាទបាទអញ្ចឹងអត់អីបងចាំខ្ញុំសម្រួលខាងនេះវិញធ្វើម៉េចបើបងមានជំងឺអត់ស្រួលខ្លួនអញ្ចឹងបងបងទៅពេទ្យចឹងណាបងអត់អីទេបងបាទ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 អរគុណបង មិនវិញបងគាត់អត់បានមកហ៎ បងសិដ្ឋាគាត់ ហើយកម្មវិធីយើងដល់ឥឡូវហើយនេះសល់តែប្រហែលនាទីទៀតហ្នឹងសល់5 10នាទីទៀតដល់ហើយបងធ្វើមិនទៅ អូនៅឃើញហើយតែទៅ NB កូនហ្នឹងរស់រាយឃើញប៉ិននិយាយស្ដីអីដែរ អូ NB ហ៎ ហ្នឹង NB តែទៅសាកសិនអាឡូអាឡូ អាឡូបងជំរាបសួរបង បាទ NB ហ៎ បាទបងខ្ញុំ MB បាទ NB ចេះអូនឯង បងមានការងារបន្ទាន់មួយអូនឯងមកស្ថានីយ៍ឥឡូវមកណាអូនណា ស្ថានីយ៍បងទូទូមែនបង បាទស្ថានីយ៍ទូទូហ្នឹងណា អូអូបងហ្នឹងហើយបងអរគុណច្រើនបងខ្ញុំនៅក្បែរហ្នឹងដែរបងតិចទៀតទៅដល់ហើយ មកសូត្រតិចមកចឹង បាទបងបាទបាទបាទ មកបានទេបង ទឹកចូលច្រមុះឲ្យធ្វើម៉េចទេ គៀកមែនតើហើយបងអើយមិនអីម៉ាទេនេះ បងជំរាបសួរបងខ្ញុំមកដល់ ជំរាបសួរបាទបាទ ចា NB ចេះឥឡូវបងនេះបងបងសិដ្ឋាគាត់រវល់ បង ដល់គាត់គាត់មានអត់ស្រួលខ្លួនខ្លាំងដល់ចឹងគាត់អត់បានមកធ្វើកម្មវិធីទេ អូបងអត់សិដ្ឋាអត់ស្រួលខ្លួន បាទដល់ចឹងទៅអូនឯងចេះទៅណា បាទបង បងអូនឯងធ្វើពិធីករ ហ្នឹងឯងនិយាយជាមួយបង ធ្វើ MC ជាមួយនឹងសាណាទៅ បាទបងបាទ ណា អូ ប៉ុន្តែឥឡូវធ្វើសាក់មើលសិនតោះក៏លោកខុសអីចាំបងជួយប្រាប់ឥឡូវចាប់ផ្ដើម អត់អីទេអូនអត់អីទេ សាណាអូនសាណា បាទ អូនចេះស្រាប់ឯងប៉ុន្តែ NB បងសង្ឃឹមថាអូនឯងព្រោះអូនឯងធ្លាប់និយាយលេងខាងក្រៅបានច្រើនអញ្ចឹងចាប់ផ្ដើមតា អត់អីអូនតាំងអារម្មណ៍អត់អី អារម្មណ៍អូនដកថៅឲ្យបានវែងវែងយកខ្យល់ចូលហើយចាប់ផ្ដើមតោះឥឡូវសាក់មើលសិន1 2 3 4 5 បាទសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តទូរទស្សនិកជនដែលបានតាមដានទស្សនាកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ CTN បាទហើយសម្រាប់សប្តាហ៍នេះខ្ញុំបាទ MB ចាស់រួមជាមួយនឹងនាងខ្ញុំសាណា បាទពួកខ្ញុំនឹងបង្បាយអារម្មណ៍លោកលោកស្រីនិងកញ្ញាជាពិសេសគឺមិត្តមិត្តយុវវ័យនឹងមកទស្សនាជាមួយនឹងកម្មវិធីរបស់ខ្ញុំនៅសប្តាហ៍នេះផងដែរ អូស៊ីផុយហ្មង NB អត់បញ្ហា មានអីបកែទៅនេះ បកែគ្រាន់ថាយើងធ្វើម៉េចឲ្យស្គាល់ប្រធានបទកម្មវិធីហ្នឹង បាទបង បាទហើយគឺនិយាយកុំញាប់ខ្លាចគេស្ដាប់ តោះបងឥឡូវយើងដល់ម៉ោងកម្មវិធីរបស់យើងហើយ ណាឥឡូវចាប់ផ្ដើមហ្មងតា ចឹងមិនបងខ្ញុំធ្វើហ្មងបង នេះចាប់ផ្ដើម តាំងអារម្មណ៍តោះចូលកម្មវិធីយើង បាទសូមរំអួយបងភ័យបង អូនឥឡូវនេះគាត់មិនទាន់ដល់ចាប់ផ្ដើមទេណាឥឡូវទប់អារម្មណ៍បាននឹងនោះនេះងាកទៅអាសាណាមកអាសាណា ចិត្តដល់ ចិត្តដល់ តាមបាននាទីទៀតចូលឥឡូវ បងខាងកាមេរ៉ារៀបចំចាប់ផ្ដើមដល់ហើយបងតោះតចាប់ផ្ដើម តោះចូលហើយណាតោះ បាទបងបាទ 1 3 4 5ចាប់ផ្ដើម បាទអនុញ្ញាតអនកាយគោរពទៅដល់ប្រិមិត្តទូរទស្សនិកជនជាទីគោរពបាទវិលមកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ CTN បាទដែលមានរូបបាទខ្ញុំបាទ MB រួមជាមួយនឹងនាងខ្ញុំសាណា បាទគឺថាសម្រាប់សប្តាហ៍នេះកម្មវិធីរបស់យើងគឺជាកម្មវិធីប្រឡងផ្ដាច់ព្រាត់ ផ្ដាច់ព្រាត់ចា បាទបាទតើអស់លោកលោកស្រីនិងកញ្ញាប្រកាសជាចង់ដឹងកញ្ញាសាណាគឺថាតើបេក្ខជនបេក្ខនារីរូបណាដែលទទួលបានជ័យលាភីឯក ចា បាទអញ្ចឹងកុំឲ្យប្រិមិត្តទូរទស្សនិកជនទន្ទឹងរង់ចាំយូរខ្ញុំបាទ MB ដូចជាកញ្ញាសាណានឹងបង្វែងអារម្មណ៍និងចក្ខុរបស់ទស្សនិកជនទៅជួបជាមួយនឹងបេក្ខជនបេក្ខនារីរបស់យើងទាំងអស់គ្នាបាទសូមគោរពជូនម៉ែបង ល្អឈប់ឈប់ឈប់សុំទោសណាខ្ញុំមាន អត់អីទេនិយាយបានល្អតា ល្អបង ហ្នឹងហើយ លើកអូយលើកដំបូងបង កុំភ័យ អាឡូអាឡូបាទជំរាបសួរបង និយាយបានល្អណា បាទបងសិដ្ឋាគាត់រវល់បងដល់ចឹងខ្ញុំដាក់អូន NB បាទ កុំតន់ស្ដាប់គាត់និយាយ អូអញ្ចឹងហ៎បងបាទខ្ញុំចិត្តតែបារម្ភដែរបងយ៉ាងម៉េចដែរបាទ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 ខ្ញុំសប្បាយចិត្តមែនតែនបាទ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 អញ្ចឹងយកគាត់ជាប្រចាំហ្មងហ៎បងបាទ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 អរគុណច្រើនបងអរគុណអរគុណបាទបាទបាទអរគុណ ហូ បាទបង មិនទៅបង សាណា បាទ ថ្ងៃនេះ NB មានយល់សពមិនអីពីម្សិលមិញអី យល់សពបងយល់សពយល់សពឃើញទេវតាទ្របយកមាសឲ្យហើយទេវតានឹងអត់សូវមានស្អីបង មិនទៅបងគាត់គាត់គាត់ទេមកថាម៉េចទៅ ខ្ញុំគាត់តែដឹងតំណឹងភ្លាមខ្ញុំដូចរំភើបចំនួនណា ចា ឥឡូវអឺខាងបងគ្រប់គ្រងធំហ្នឹង បាទ គាត់ទទួលយក NB ហ្នឹងធ្វើជាពិធីករនៅប្រចាំកម្មវិធីហ្នឹងតែម្ដង អបអរសាទរផង NB ឃើញទេ ចាបងអូយ ណាបានដៃគូ ដូចយល់សពដូចយល់សពមែនយប់មិញសពឃើញ បានដៃគូថ្មី បានដៃគូថ្មីហ៎មើល បាទ ណែក្មេងស្អែមស្រស់ទៀតអូខេអញ្ចឹងតែប៉ុន្តែមិនមែនថាឱកាសបានហើយអឺមិនយកចិត្តទុកដាក់មិនខិតខំទេណាត្រូវតែចាប់ផ្ដើមឡើងព្រោះអ្វីមនុស្សយើងត្រូវតែទទួលយកឱកាសហ្នឹងណា បាទបាទត្រូវហើយបង អូខេ អញ្ចឹងខ្ញុំនឹងខំប្រឹងប្រែងឡើងបងអរគុណច្រើនបងអូបាទបងអរគុណគ្នាបងបាទក្តីអំណររបស់ខ្ញុំក្លាយជាពិធីករបានសម្រេចអើ អើយជួយជួយត្រេកអរផង ចាជួយត្រេកអរផងណា NB ចា ចឹងបងខ្ញុំយកតម្លឹងទៅប្រាប់ម៉ែនៅផ្ទះ បាទ បងបង បាទអញ្ជើញ អូពេលនេះបានជួយម៉ែហើយ តោះសាណាយើង តោះបង អូលើកទី2របស់យើងគឺជាពិធីករវ័យក្មេងស្រស់សង្ហាគឺជា NB សោះ ចា ចា NB នៅក្នុងរាត្រីនេះនឹងចូលខ្លួនមកបង្ហើរនៅសំនៀងក៏ដូចជាបង្ហាញនៅរឿងរ៉ាវបន្តជាច្រើនទៀតនៅក្នុងវគ្គជីកកោះបកកែជាមួយនឹងបងស្រីកែវច័ន្ទសម្ព័ន្ធ ចាសប្តាហ៍នេះវត្តមានរបស់តារាកិត្តិយសគឺអ្នកនាងកៅច័ន្ទសម្ផស្សនិងពិធីករលោក NB តើតារាទាំងពីរដួងមានអ្វីនឹងចូលខ្លួនមកបង្ហាញជូននៅក្នុងវគ្គ Star Show ទស្សនាទាំងអស់គ្នានាំមកជូនលោកអ្នកដោយមន្ទីរព្យាបាលធ្មេញដួងសិទ្ធមន្ទីរព្យាបាលធ្មេញដួងសិទ្ធក៏បណ្ឌិតមានបទពិសោធន៍យូរឆ្នាំមានក្រមសីលធម៌ល្អបំពាក់ដោយឧបករណ៍ទំនើបទាន់សម័យមានដកដាក់ធ្មេញពត់ធ្មេញដាំបង្គោលក្នុងឆ្អឹងនិងធ្វើធ្មេញឲ្យសមន្ទីរព្យាបាលធ្មេញដួងសិទ្ធមានទីតាំងស្ថិតនៅខាងលិចឈៀងខាងត្បូងផ្សារទំនើបសូរិយាសូមបង្កើនស្នាមញញឹមនិងភាពជឿជាក់របស់លោកអ្នកជាមួយមន្ទីរព្យាបាលធ្មេញដួងសិទ្ធ ចានៅក្នុងពេលនេះសូមអញ្ជើញទស្សនាកម្មវិធីកំណប់អារម្មណ៍ក្នុងវគ្គ Star Show។